មើលមានគ្រឿងក្នុងយកគ្រឿងក្នុងមកណាចំខោយើងនេះយកថតនេះចំខៅមកចំខៅអឺមកចំខៅជួមបោះហើយ4ទៀតលៀងអាហ្នឹងហើយយកមកនៅ4មិនមន10ទេដាក់លេងកោះមានចំភៅផ្ទាល់ខ្លួនណាអូថ្ងៃក្រោយជួលមកមកអត់ឲ្យភូបានលក់បានអេឲ្យត្រូវមួយចំភើតជិះខ្វះហូបទេខ្លាចតែមិនទៅប្រៃឈើអត់ប៉ះនឹងហ្នឹងហើយនេះមកមុខទៀតចំភើបានមកទៀតមួយចំភើបានដែរអេមួយចំភើដេកមួយចំភើស្រាច់បាទនៅក្នុងវីដេអូនេះបង្ហាញពីសកម្មភាពក្រុមចុងភៅពួកគាត់កំពុងញាប់ដៃញាប់ជើងធ្វើម្ហូបឲ្យភ្ញៀវទេសចរដែលដើរលេងនៅលើឆ្នេរកោះកុងក្រៅហើយក្រុមធូររបស់ខ្ញុំមានចុងភៅសម្រាប់ធ្វើម្ហូបឲ្យភ្ញៀវទេសចរដែលគាត់មកដើរលេងកំសាន្តតាមរយៈធូររបស់ខ្ញុំដូច្នេះប្រសិនបើបងប្អូនតាមានចំណាប់អារម្មណ៍ចង់ដើរលេងតាមតំបន់ឆ្នេរនៅខាងកោះកុងក្រៅអាចតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំបានសេនៅលើវីដេអូហ្នឹងគឺ098683001លេខហ្នឹងអាចតាក់ទងតាម Telegram ក៏បានឬខលមកស៊ូផ្ទាល់ក៏បានហើយទីច្រើនគឺទៅដើរលេងកំសាន្តនៅខាងឆ្នេរហ្នឹងគឺថ្ងៃចុងសប្តាហ៍ឬថ្ងៃសៅរ៍ថ្ងៃអាទិត្យឬក៏ថ្ងៃបុណ្យទៅទៅតោះជឿហែកតាមណាហើយបើសិនបងប្អូនមានចំណាប់អារម្មណ៍ចង់ដើរលេងកំសាន្តតាមរយៈធូររបស់ខ្ញុំធូររបស់ខ្ញុំមានព្រីជូនអាហារ5ពេលរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃចេញដំណើរនិងថ្ងៃត្រឡប់មកវិញហើយចំពោះការស្នាក់នៅវិញគឺយើងស្នាក់នៅនៅឆ្នេរកោះកុងក្រៅហើយការស្នាក់នៅនេះគឺការបោះតង់ហើយតង់មួយគឺមនុស្ស2នាក់តង់មួយគេមនុស្ស2នាក់មុននឹងឃើញខុសតែក្តៅមុនហើយក៏សូមអរគុណច្រើនចំពោះបងប្អូនដែលបានដើរលេងតាមរយៈទូរបស់ខ្ញុំហើយពេលត្រឡប់ទៅផ្ទះឬក៏ពេលចូលធ្វើការវិញឲ្យបានជោគជ័យទាំងអស់គ្នាហេងហេងទាំងអស់គ្នាហើយក៏សូមអភ័យទោសដែរចំពោះបញ្ហាឈ្មោះឈ្មោះមួយចំនួនឬក៏បញ្ហាលឺលុះមួយចំនួនចឹងអរគុណច្រើនជួបគ្នាវីដេអូគ្លីបលើក្រោយទៀតបាយបាយហើយបើសិនបងប្អូនបានមើលវីដេអូនេះហើយកុំភ្លេចជួយ Subscribe ឬក៏ Follow ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗផ្សាយទៀតចឹងអរគុណច្រើន